អញនោះវិធានការក្តៅក្តៅរបស់អាយដាមគួយចម្រើនមិនលេងសើចទេចំពោះស្លាកសញ្ញាដែលសរសេរអក្សរខ្មែរមិនត្រឹមត្រូវមិនត្រឹមតែកាត់ទម្លាក់ចុះនោះទេថែមទាំងត្រូវនាំយកម្ចាស់អាជីវកម្មនោះមកសាលាក្រុងដើម្បីចាត់ការទៅតាមផ្លូវច្បាប់ថែមទៀតផងបាទនោះគឺជារឿងមួយទៀតហើយសម្រាប់នៅក្នុងខេត្តប្រសេនុហើយក៏ជារឿងមួយដែលកំពុងតែមានការចាប់អារម្មណ៍ពីសំណាក់ទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងទៅដល់អាយកដំគូចម្រើនក្នុងការគ្រប់គ្រងឬក៏ជាអភិបាលខេត្តនៅក្នុងខេត្តប្រសេនុតែម្ដងជាពិសេសអ្នកនៅតំបន់ខេត្តប្រសេនុបាទខេត្តប្រសេនុគឺកំពុងតែមានការចង់មើលពីស្នាដៃរបស់អាយកដំគូចម្រើនតើអាយកដំគូចម្រើនគាត់នឹងមានវិធានការបែបណាខ្លះដើម្បីអភិវឌ្ឍប្រទេសដើម្បីអភិវឌ្ឍខេត្តប្រសេនុនេះបាទគឺកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តប្រសេនុនេះតែម្ដងការឡើងកាន់តំណែងជាអភិបាលខេត្តប្រសេនុនាពេលបច្ចុប្បន្ននេះវាមិនមែនជារឿងសាមញ្ញនោះទេគឺមានរឿងស្មុគស្មាញជាច្រើនដែលត្រូវដោះស្រាយអស់ពីរឿងមួយចូលរឿងមួយទៀតហើយឥឡូវនេះក្រៅពីរៀបចំសម្ដាប់ធ្នាប់រក្សាសន្តិសុខសុវត្ថិភាពប្រសាណាម័យបរិស្ថាននិងបញ្ហាបង្ក្រាបគ្រឿងញៀននៅក្នុងខេត្តប្រសេនុអាយកដំគូចម្រើនបានប្រើកណ្ដាប់ដៃដែកមួយទៀតដើម្បីចាត់វិធានការចំពោះការសរសេរស្លាកពាណិជ្ជកម្មខុសអក្ខរាវិរុទ្ធនិងខ្លឹមសារជាភាសាខ្មែរនោះឯងនៅលើករណី Facebook ប្រជាជនខេត្តប្រសេនុបានបង្ហោះរូបភាពជាច្រើនជាមួយនឹងការសរសេរថាអាយកដំគូចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុនឹងចាត់វិធានការបន្តដោយមិនត្រឹមការកាត់ស្លាកបាទមិនត្រឹមតែការកាត់ស្លាកពាណិជ្ជកម្មដែលមិនគោរពច្បាប់នៃប្រទេសកម្ពុជានោះទេទម្លាក់ចុះនោះទេបាទមិនត្រឹមតែកាត់អាស្លាកសញ្ញាដែលដាក់នៅលើក្រុមហ៊ុនរបស់គេហ្នឹងធ្លាក់ចុះមកក្រៅនោះទេថែមទាំងត្រូវនាំយកម្ចាស់អាជីវកម្មនោះមកកាន់សាលាក្រុងដើម្បីធ្វើការអប់រំត្រួតពិនិត្យទឹកតកាសៀវភៅការងារនិងផ្អាកអាជីវកម្មនោះដោយតម្រូវឲ្យស្នើសុំច្បាប់ជាមុនទើបអនុញ្ញាតឲ្យមានអ្នកធានាត្រឡប់ទៅវិញនិងបើកអាជីវកម្មឡើងវិញបានបាទយើងឃើញមករយៈពេលហ្នឹងគឺសំបីអសរខ្មែរយើងដែលសរសេរមកហ្នឹងណាបាទមិនដឹងថាអានយ៉ាងម៉េចទៅរួចទេបាទយើងឃើញហើយបាទក៏មានប្រជាពលរដ្ឋខ្មែរយើងជាច្រើនបានថតហើយក៏បានយកមកបង្ហាញយកមកផុសនៅក្នុងបណ្ដាញសង្គម Facebook ដែរក៏ឃើញថាអត់ដឹងថាអានមិនឲ្យសមដឹងថាអានមិនឲ្យត្រូវបាទពីព្រោះថាអក្សរទាំងនោះមិនដឹងថាសរសេរបែបម៉េចវាលក្ខណៈថាយក copy paste ពី Google ណាបាទ copy paste ពី Google ដាក់យកបណ្ដោយបាទអញ្ចឹងសូមឲ្យមានការផ្លាស់ប្ដូរផ្លាស់ប្រែព្រមទៅបាទកុំឲ្យអាយដាមទៅដល់តន់ណាបាទបើសិនជាអាយដាមគូចម្រើនទៅដល់ហ្នឹងគឺធ្វើការផ្លាស់ប្ដូរកែប្រែច្រើនទៀតត្រូវតែមានអ្នកធានាត្រូវតែសុំច្បាប់ឡើងវិញក្នុងការបើកអាជីវកម្មរបស់យើងបាទអត់មានចេះតែហុយហើទៅបានដោយគ្មានច្បាប់គ្មានទម្លាប់អញ្ចឹងទីបាទពីព្រោះថាចិនគឺនៅក្នុងទឹកដីកម្ពុជាអញ្ចឹងត្រូវតែគោរពច្បាប់របស់ប្រទេសកម្ពុជាមិនអាចចេះតែបើកប៉ាណាប៉ាណីចេះតែដាក់ទៅបាទជាតាមអំពើចិត្តរបស់ខ្លួនកើតឡើងនោះទីបាទត្រូវតែគោរពច្បាប់សម្រាប់ប្រទេសកម្ពុជារបស់ខ្ញុំផងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទហើយមានរូបភាពដែលខ្ញុំបានបង្ហាញនៅក្នុងស្លាយនេះបាទគឺមានច្រើនសឹងតែបងប្អូនទាំងអស់គ្នាឃើញហើយហួសចិត្តតែម្ដងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា